សូមចុចទៅលើពាក្យ Subscribe រួចចុចទៅលើសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗសូមអរគុណនិទានរឿងខ្មែរសូមជូនរឿងនិស័យខ្មោចលងកាលពីវេលាកន្លងទៅនៅក្នុងភូមិតូចមួយមានផ្ទះឈើមួយដែលមានក្រុមគ្រួសារមួយរស់នៅក្រុមគ្រួសារនេះមានកូនប្រុសម្នាក់និងកូនស្រីពីរនាក់ដែលកូនប្រុសជាកូនបងគេបងអស់មានឈ្មោះថាសំបូកូនស្រីទី2មានឈ្មោះថាសុលីនិងកូនស្រីពៅមានឈ្មោះថាធីតាសុលីមានអាយុប្រហែលជា13ឆ្នាំហើយហើយជាក្មេងស្រីម្នាក់ឧស្សាហ៍ជួបខ្មោចលងណាស់ដោយសារតែនាងជាក្មេងស្រីដែលមាននិស្ស័យនឹងខ្មោចលងរឿងរ៉ាវខ្មោចលងរបស់នាងត្រូវបានរៀបរាប់ដោយប្អូនស្រីរបស់នាងគឺធីតាតាមដំណើររឿងតាំងពីតូចមកដូចតទៅនេះកាលដែលនៅតូចសុលីនិងធីតាចូលចិត្តរត់លេងនៅក្នុងភូមិពេលល្ងាចណាស់ជាពិសេសក្រោយញ៉ាំបាយពេលល្ងាចរួចហើយនៅល្ងាចមួយនោះក្រោយពេលញ៉ាំបាយហើយពួកគេទាំងពីរនាក់ក៏បានចេញមកក្រៅផ្ទះហើយរត់លេងដូចធម្មតាអ្នកទាំងពីររត់លេងតាំងពីម៉ោង6ជាងរហូតដល់ម៉ោង8ទើបនាំគ្នាត្រឡប់មកផ្ទះរបស់ពួកគេវិញដើម្បីចូលគេងនៅពេលដែលកំពុងរត់ត្រឡប់មកផ្ទះវិញនោះសុលីក៏បានក្រឡេកទៅមើលដើមដូងមួយដែលនៅក្រោយផ្ទះរបស់នាងនៅក្រោមពន្លឺព្រះច័ន្ទដ៏មូលក្រឡង់នាងបានឃើញខ្មោចពីរដែលស្លៀកពាក់ជាទាហានដោយមានម្នាក់អង្គុយកាន់កាំភ្លើងនិងម្នាក់ទៀតអង្គុយនៅលើធាងដូងនៅក្បែរខ្មោចដែលអង្គុយកាន់កាំភ្លើងនោះឃើញភ្លាមសុលីមិនបងអង្គយូរឡើយនាងបានរត់យ៉ាងលឿនឡើងទៅលើផ្ទះរបស់នាងបាត់ទៅហើយចាប់តាំងពីថ្ងៃនោះមកនាងក៏ឈប់ហ៊ាននាំប្អូនស្រីរត់លេងរហូតដល់ម៉ោង8យប់ទៀតហើយលុះមកដល់ថ្ងៃមួយនៅក្នុងភូមិក៏មានពូម្នាក់ដែលមានឈ្មោះថាមករាបានស្លាប់ដោយសារតែជំងឺហើយក៏ត្រូវបានអ្នកស្រុកអ្នកភូមិធ្វើបុណ្យឲ្យទៅតាមប្រពៃណីផងដែរខ្មោចនេះមិនដែលឮល្បីថាលោកអ្នកស្រុកអ្នកភូមិណានោះឡើយរហូតដល់ពេលល្ងាចមួយសុលីក៏បានដើរទៅផ្ទះអ្នកជិតខាងដើម្បីមើលទូរទស្សន៍ព្រោះថានាងមិនមានទូរទស្សន៍មើលនោះទេដោយកាលសម័យឆ្នាំនោះមិនមានប្រជាជនច្រើនឡើយដែលមានលុយទិញទូរទស្សន៍នៅពេលដែលនាងកំពុងតែដើរទៅតាមផ្លូវទៅផ្ទះអ្នកជិតខាងនោះបានពាក់កណ្ដាលផ្លូវនាងក៏ស្រាប់តែបានឃើញខ្មោចពូមករាកំពុងតែដេកនៅកណ្ដាលផ្លូវដែលនាងកំពុងតែដើរនោះសុលីគ្រាន់តែឃើញភ្លាមក៏បានត្រឡប់ក្រោយវិញហើយរត់យ៉ាងលឿនឡើងទៅលើផ្ទះទាំងនាងមានអារម្មណ៍ភិតភ័យជាពន់ពេកសុលីគឺជាក្មេងស្រីម្នាក់ដែលមាននិស្ស័យខ្មោចលងតាំងពីក្មេងមកម្ល៉េះនាងហាក់បីដូចជាមានប្រជាប្រិយភាពតាក់ទាញនឹងខ្មោចលងណាស់ដោយមានយប់មួយទៀតនៅម៉ោងទៅបតែ6សោះនាងក៏ចេញមកអង្គុយលេងនៅមុខផ្ទះរបស់នាង
អង្គុយបានមួយសន្ទុះនាងក៏បានឮសំឡេងមនុស្សមួយក្រុមកំពុងនិយាយគ្នាមានចម្ងាយប្រហែលពី15ម៉ែត្រទៅ20ម៉ែត្រពីនាងនាងក៏ក្រឡេកទៅមើលតាមទិសដៅនៃសំឡេងនោះក៏ស្រាប់តែឃើញមនុស្សមួយក្រុមស្លៀកពាក់សស្ទង់ស្ទង់កំពុងតែជជែកគ្នានាងស្មានតែមិត្តភក្តិរបស់នាងដែលកំពុងតែឈរលេងជាមួយគ្នាក៏បានដើរទៅជិតដើម្បីលេងជាមួយគេក៏ប៉ុន្តែនៅពេលដែលនាងបានទៅក្បែរមនុស្សទាំងនោះក៏រលាយបាត់បន្តិចម្ដងបន្តិចម្ដងរហូតនៅពេលដែលនាងដើរទៅដល់មនុស្សទាំងនោះក៏រលាយបាត់ទាំងសំឡេងនិងរូបរាងបាត់ទៅសុលីដឹងថានាងជួបខ្មោចទៀតហើយនាងក៏ត្រឡប់ក្រោយយ៉ាងលឿនហើយរត់ចូលទៅក្នុងផ្ទះរបស់នាងវិញបាត់ទៅចាប់តាំងពីថ្ងៃនោះមកឲ្យតែយប់ឡើងមិនថាម៉ោង8ឬម៉ោង6នោះទេឲ្យតែថ្ងៃអស្ដង្គតនាងសុខចិត្តអង្គុយនៅលើផ្ទះអានសៀវភៅមេរៀនឬធ្វើកិច្ចការផ្ទះដែលគ្រូដាក់ឲ្យពីសាលាដោយមិនចេញមកក្រៅផ្ទះនៅវេលាម៉ោងថ្មនេះទៀតនោះឡើយរយៈពេលកន្លងទៅជាច្រើនខែបន្ទាប់ពីនាងលែងហ៊ានចុះពីលើផ្ទះនោះមកនៅថ្ងៃមួយនាងក៏ដើរទៅគោះអង្ក្រងជាមួយនឹងបងប្រុសរបស់នាងដែលមានឈ្មោះថាសំបូនៅក្នុងភូមិរបស់នាងពុំសូវជាមានព្រៃឈើច្រើននោះទេគឺសម្បូរតែដើមព្រីងដើមស្វាយនិងដើមឈើធំធំមួយចំនួនដែលឈរនៅដាច់ដាច់ពីគ្នាតែប៉ុណ្ណោះពួកគេបានដើរគោះពីដើមឈើមួយទៅដើមឈើមួយដោយពុំបានដឹងថានៅដើមឈើខ្លះមានព្រៃរស់នៅនោះទេក្រោយពីគោះអង្ក្រងអស់រយៈពេលមួយថ្ងៃមកនាងនិងសម្បូរក៏បានត្រឡប់មកផ្ទះវិញនាពេលល្ងាចល្មមលុះយប់ឡើងនៅពេលដែលសុលីកំពុងតែគេងនៅក្នុងបន្ទប់មួយជាមួយនឹងធីតានាងក៏បានយល់សប្តិឃើញថាមានព្រាយស្រីមួយក្បាលដែលមានក្បាលពោពេញទៅដោយភ្លើងឆេះភ្លឺយ៉ាងចិញ្ចាចហើយដើរមកសង្កត់លើនាងពេលដែលនាងកំពុងតែគេងលង់លក់នាងភ័យណាស់ហើយក៏ខំរើបំរាស់យ៉ាងខ្លាំងរហូតដល់នាងក្រវិះដៃរបស់នាងទៅត្រូវនឹងធីតាដែលកំពុងតែគេងនៅក្បែរនោះធ្វើឲ្យធីតាភ្ញាក់ដឹងខ្លួនហើយមានការភិតភ័យខ្លាំងណាស់ក៏ស្រែកសួរដោយក្តីភ្ញាក់ផ្អើលឡើងថាបងបងថៃថៃសុកលីភ្ញាក់ដឹងខ្លួនឡើងហើយដោយឃើញប្អូនស្រីដូចជាមានអារម្មណ៍ភ្ញាក់ផ្អើលផងនោះនាងក៏ប្រាប់ប្អូនស្រីទៅវិញថាមិនមានអ្វីនោះទេហើយប្រាប់ឲ្យប្អូនស្រីគេងទៅវិញទៅព្រោះនាងខ្លាចធ្វើឲ្យធីតាមានការភ័យខ្លាចរហូតដល់ព្រឹកឡើងទើបនាងនិយាយរៀបរាប់ពីរឿងយល់សប្តិប្រាប់ទៅធីតាសុលីគឺជាមនុស្សដែលមាននិស័យខ្មោចលងតាំងពីតូចបូកម្លេះរហូតដល់ពេលដែលនាងធំពេញរូបពេញរាងនាងក៏នៅតែជួបខ្មោចជាញឹកញាប់ផងដែរនៅក្នុងអំឡុងឆ្នាំ2002នាងក៏បានមកទីក្រុងភ្នំពេញដើម្បីធ្វើការនៅឯរោងចក្រមួយកន្លែងពេលទៅដល់ភ្នំពេញភ្លាមនាងក៏បានទៅជួលបន្ទប់មួយកន្លែងដើម្បីស្នាក់នៅកន្លែងដែលនាងរស់នៅនោះ
មានបន្ទប់ប្រហែលជា8បន្ទប់ជាប់គ្នាហើយសិតស្ទឹងតែជាបន្ទប់ដែលសង់អំពីឈើដោយមានដើមចេកជ្វាហុំព័ទ្ធជុំវិញព្រោះថានៅក្នុងអំឡុងឆ្នាំនោះគឺសម្បូរទៅដោយផ្ទះឈើចាស់ៗហើយពុំសូវមានផ្ទះថ្មនោះឡើយហេតុនេះហើយរាល់យប់នាងគេងមិនលក់ទាល់តែសោះដោយហេតុថានាងចេះតែឮសំឡេងមនុស្សអង្រួនដើមចេកទាំងនោះស្ទើរគ្រប់វេលាដោយសារតែនាងមកស្នាក់នៅក្នុងបន្ទប់មួយតែម្នាក់ឯងហើយទើបតែមកភ្នំពេញដំបូងផងនិងដោយហេតុថាមានសំឡេងបែបនេះរំខាននាងផងសុលីក៏សម្រេចចិត្តចាកចេញពីបន្ទប់នោះទៅព្រោះនាងយល់ថាបន្ទប់ដែលនាងរស់នៅមានខ្មោចលងក្រោយពីចាកចេញពីទីនោះហើយនាងក៏បានទៅជួលបន្ទប់មួយផ្សេងទៀតរស់នៅក៏ប៉ុន្តែបន្ទប់ដែលនាងបានជួលរស់នៅនោះมันអាចធ្វើឲ្យនាងរស់នៅបានសេចក្តីសុខនោះឡើយដោយហេតុថានៅខាងក្រោយបន្ទប់នោះគឺជាបច្ឆាដុតខ្មោចមួយបច្ឆានោះគឺអាចមើលឃើញតាមរយៈបង្អួចដែលនៅលើក្បាលដំណេករបស់នាងតែដោយសារតែនាងបានប្រគល់លុយទៅឲ្យម្ចាស់ផ្ទះជួលរួចទៅហើយនាងក៏បានសម្រេចចិត្តស្នាក់នៅទីនោះអស់រយៈពេលជិតមួយខែទៅដោយការស្នាក់នៅនេះគឺដោយបង្ខំចិត្តទាំងមានអារម្មណ៍ភ័យខ្លាចហើយមានយប់ខ្លះនាងក៏ធ្លាប់បានឃើញខ្មោចដែលអង្គុយនៅនឹងបច្ឆានោះដែរហេតុនេះហើយនាងក៏សម្រេចចិត្តចាកចេញពីទីនោះទៅហើយទៅរកកន្លែងជួលផ្សេងទៀតដើម្បីស្នាក់នៅក្រោយពីចាកចេញពីបន្ទប់នេះទៅនាងក៏បានទៅជួលបន្ទប់មួយកន្លែងទៀតជាមួយនឹងមិត្តភ័ក្តិរបស់នាងម្នាក់ដែលធ្វើការរោងចក្រជាមួយគ្នាមានឈ្មោះថានួននៅបន្ទប់ជួលថ្មីរបស់នាងមានមនុស្សរស់នៅច្រើនគួរសមដែរនៅទីនោះនាងស្នាក់នៅបន្ទប់មួយពីរនាក់ជាមួយនឹងនួននៅខាងមុខបន្ទប់ជួលថ្មីរបស់នាងនេះមានអណ្ដូងទឹកពីរដែលម្ចាស់ផ្ទះជួលបានជីកសម្រាប់ទុកឲ្យអ្នកជួលផ្ទះប្រើប្រាស់ក៏ប៉ុន្តែអណ្ដូងទឹកនេះពុំសូវមានអ្នកហ៊ានចេញមកងូតទឹកនៅពេលព្រលប់នោះឡើយដោយហេតុថាអ្នកដែលរស់នៅទីនេះមុននោះគេបានដឹងថាក្នុងអណ្ដូងទឹកមានខ្មោចយាមអណ្ដូងមួយដែលជាខ្មោចស្រីមានសក់វែងអន្លាយធ្លាប់លងអ្នកដែលមករស់នៅទីនេះកាលពីលើកមុនសុលីមិនបានដឹងរឿងរ៉ាវនេះឡើយរហូតដល់យប់មួយនាងបានចេញមកងូតទឹកនៅម៉ោងប្រហែលជា8យប់ទៅហើយនាងចេះតែឆ្ងល់ថាហេតុអ្វីឲ្យតែថ្មនេះអ្នកស្នាក់នៅទីនេះចេះតែបិទទ្វារសំងំសម្រាប់អស់ទៅដោយមិនឃើញមានអ្នកចេញមកងូតទឹកឬដងទឹកយកទៅប្រើប្រាស់សោះនោះឡើយលុះនាងបានជួបផ្ទាល់នៅយប់នោះទើបនាងដឹងថាអណ្ដូងទឹកនោះមានខ្មោចស្រីដែលមានរូបរាងយ៉ាងអាក្រក់នៅចាំទីនោះនាងបានឃើញខ្មោចនោះអង្គុយនៅលើអណ្ដូងទឹកនោះកំពុងតែច្បូតសក់យ៉ាងវែងអន្លាយរបស់នាងទម្លាក់ចូលទៅក្នុងអណ្ដូងទឹកនោះសុលីឃើញហើយមានការតក់ស្លុតយ៉ាងខ្លាំងតែមិនហ៊ានស្រែកឲ្យឮនោះឡើយព្រោះនាងខ្លាចលួសព្រលឹងម្យ៉ាងនាងក៏ធ្លាប់ជួបខ្មោចឡើងស៊ាំទៅហើយហេតុនេះហើយនាងក៏រត់យ៉ាងលឿនចូលទៅក្នុងបន្ទប់របស់នាង
ហើយសំងំគេងលក់ទៅរហូតដល់ព្រឹកស្អែកទើបនាងបានសំនួនដើម្បីផ្លាស់ប្ដូរបន្ទប់ជួលថ្មីដោយនាងឈប់រស់នៅបន្ទប់មួយនេះជាមួយនឹងនួនទៀតហើយលុះក្រោយមកទៀតនាងក៏បានជួលបន្ទប់មួយកន្លែងក៏ប៉ុន្តែបន្ទប់ជួលនេះក៏មិនអាចធ្វើឲ្យនាងស្នាក់នៅបានសុខដែរព្រោះតែនៅមុខបន្ទប់ជួលនេះមានដើមខ្វិតមួយដើមធំដែលមានព្រាយរស់នៅជាយូរឆ្នាំមកហើយរាល់យប់មិនថានាងឬអ្នកជួលផ្ទះដទៃទៀតនោះទេតែងតែបានឃើញភ្លើងជាញឹកញាប់ហោះហើរខ្វែងខ្វាត់ចូលទៅក្នុងដើមខ្វិតនោះដោយសារតែនាងចេះតែជួបខ្មោចតាំងពីតូចមកនៅពេលដែលនាងរៀបការជាមួយប្តីរបស់នាងប្តីរបស់នាងក៏ឧស្សាហ៍នាំនាងទៅសុំលោកឲ្យសូត្រមន្តស្រោចទឹកដើម្បីកាត់បន្ថយនិស្ស័យដែលជួបជាមួយនឹងខ្មោចតាំងពីពេលនោះមកនាងមិនសូវឃើញខ្មោចទៀតឡើយតែនាងបែរជាឧស្សាហ៍ជួបជំនាញផ្ទះជួលឬជំនាញផ្ទះទៅវិញរឿងរ៉ាវនេះត្រូវបានដំណាលប្រាប់នាទានរឿងខ្មែរដោយប្អូនស្រីរបស់តួអង្គឈ្មោះសុកលីក្រោយសុលីបានរៀបការហើយប្អូនស្រីរបស់នាងក៏ពំបានសួរនាំអំពីបញ្ហាជីវិតរបស់នាងដែលបានជួបខ្មោចផ្សេងៗទៀតនោះផងដែរលោកអ្នកទស្សនាជាទីរាប់អានរឿងនិស្ស័យខ្មោចលងសូមបញ្ចប់ដោយបរិបូរត្រឹមតែប៉ុណ្ណេះនិទានរឿងខ្មែរជា Channel ដែលផលិតរឿងនិទានជាភាសាខ្មែរជាពិសេសគឺរឿងខ្មោចនិងរឿងអប់រំផ្សេងៗបើលោកអ្នកចង់តាមដាននៅរឿងទាំងនោះសូមកុំភ្លេចចុចទៅលើពាក្យ Subscribe ហើយដើម្បីកុំឲ្យខកខាននៅវីដេអូថ្មីៗសូមកុំភ្លេចចុចទៅលើសញ្ញាកណ្ដឹងដើម្បីទស្សនារឿងនិទានជាច្រើនទៀតសូមចូលទៅកាន់ Channel និទានរឿងខ្មែរឬចុចនៅ link ខាងក្រោមវីដេអូបើលោកអ្នកពេញចិត្តនៅរឿងនិទានរបស់ Channel និទានរឿងខ្មែរសូមកុំភ្លេចចុច Like និងចុច Share ដើម្បីចែករំលែកនៅរឿងទាំងនោះទៅដល់មិត្តភ័ក្តិនិងក្រុមគ្រួសារបើលោកអ្នកមានរឿងនិទានចង់បង្ហាញស្នាដៃសូមផ្ញើរឿងទាំងនោះទៅកាន់ Facebook Page របស់ Channel និទានរឿងខ្មែរដែលមានឈ្មោះថានិទានរឿងខ្មែរសូមជូនពរលោកអ្នកឲ្យជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនគ្រប់ក្រុមគ្រួសារមានដំណើរកំសាន្តទៅទីចិត្តទីឆ្ងាយសូមឲ្យជួបតែសុខសុវត្ថិភាពខ្ញុំបាទសូមអរគុណនិងសូមគោរពលា